ចាំថាគ្មានអ្នកណាម្នាក់អាចធ្វើទុកទោសយើងបានទេធ្វើឲ្យយើងពិបាកក្នុងចិត្តបានទេបើយើងមិនអនុញ្ញាតបើយើងមិនទទួលយកអញ្ចឹងយើងត្រូវមានការមួយដាស់តឿនខ្លួនឯងភាពដ៏អកមិនល្អនៅក្នុងចិត្តវាកើតឡើងហើយពិនិត្យមើលវាដកហើមឲ្យធំធំឲ្យមើលអារម្មណ៍មួយដែលអាក្រក់ហ្នឹងមើលសន្ទុះចាំមើលមើលថាតើវាធ្វើរបៀបម៉េចមើលមកផ្លែតវាមានអារម្មណ៍ថាពិបាកចាំមានអារម្មណ៍ថាពិបាកពីព្រោះជាធម្មជាតិនៃចិត្តពេលដែលយើងចាប់ដើមត្រួតពិនិត្យទៅលើអ្វីដែលវាកើតឡើងហ្នឹងគឺវាធ្វើប្រតិកម្មរលាយបាត់គឺវាងាប់បានន័យថាវាបាត់វាបាត់ធាតុពេលដែលយើងពិនិត្យមើលវាគឺវាបាត់ធាតុហ្នឹងតែម្ដងអញ្ចឹងមុនវាបាត់ហ្នឹងគឺវាមានការមួយប្រតិកម្មមួយដូចបកាច់បកិនកាច់បកិនអញ្ចឹងអាធាតុហ្នឹងវានៅក្នុងខ្លួនយើងវាធ្វើទុកយើងបើមិនជាយើងអាចមើលបានដោយសេចក្តីមេត្តាដោយឧបេក្ខាចិត្តអំណត់ដោយធម្មតាមិនធ្វើប្រតិកម្មពិនិត្យមើលវាដោយថាចាត់ទុកវាជាមេរោគមួយនៅក្នុងខ្លួនយើងដែលនឹងត្រូវរលាយបាត់ទៅពេលហ្នឹងឯងដែលចិត្តមួយហ្នឹងគឺវានឹងបាត់ហើយនៅពេលក្រោយកំហឹងគឺវានឹងបាត់ដោយខ្លួនឯងវាថយទៅថយទៅថយទៅរហូតដល់ពេលមួយគឺចិត្តយើងរួចរដោះតែម្ដង។